រឿងក្រពើនិងទន្សាយកាលពីដើមឡើយមានសត្វទន្សាយមួយចង់ឆ្លងបឹងទៅត្រើយម្ខាងទៀតតែមិនដឹងធ្វើយ៉ាងណាពេលនោះទន្សាយឃើញក្រពើមួយក្បាលហើយក៏ស្រែកសួរក្រពើថាខ្នងបងកើតអីក្រពើឆ្លើយថាកើតស្រែងទន្សាយក៏តបវិញថាបើបងក្រពើជួយចម្លងខ្ញុំដល់ត្រើយម្ខាងទៀតខ្ញុំនឹងព្យាបាលស្រែងបងឯងក្រពើក៏យល់ព្រមចម្លងទន្សាយដល់ត្រើយហើយទន្សាយបែរជាចំអកឲ្យក្រពើថាពីដូនតាមកគ្មានអ្នកណាមើលស្រែងជាទេវាជាស្បែកកំណើតឯងទេក្រពើខឹងយ៉ាងខ្លាំងព្រោះចាញ់បោកទន្សាយពេលឃើញទន្សាយត្រឡប់មករកបងវិញក្រពើក៏បន្លំខ្លួនធ្វើជាគល់ឈើអណ្ដែតលើទឹកទន្សាយដឹងហើយនិយាយថាបើជាគល់ឈើឲ្យអណ្ដែតច្រាស់ទឹកបើជាក្រពើឲ្យបណ្ដែតបណ្ដោយទឹកក្រពើលឺហើយក៏បណ្ដែតខ្លួនច្រាស់ទឹកហើយទន្សាយក៏ស្រែកឡើងថាយើងមិនចាញ់បញ្ឆោតក្រពើឯងទេថ្ងៃមួយទៀតក្រពើធ្វើពុតជាងាប់លើគោកដើម្បីបញ្ឆោតទន្សាយទន្សាយឃើញដូចនោះក៏ដើរចូលក្នុងមាត់ក្រពើទន្សាយអង្អែលចង្កូមក្រពើរួចនិយាយថាអាធំនេះយកតែធ្វើស្នៀតឯចង្កូមតូចនេះធ្វើជាកំបិតស្លាកំពុងរៀបរាប់ក្រពើក៏លេទន្សាយចូលក្នុងពោះភ្លាមនោះទន្សាយក៏ស្រែកថាអាយ៉ាកំពុងចង់ឆៃពវៀនបាត់ចន្ទះអាំងផងថាហើយក៏ផ្ទាត់ក្រចកលឺសូប្រេះប្រេះក្រពើលឺហើយភ័យខ្លាំងណាស់ក៏អង្វរទន្សាយឲ្យចេញមកវិញទន្សាយតបបើអញ្ចឹងហាមាត់ឲ្យយើងចេញទៅក្រពើក៏ហាមាត់រួចទន្សាយក៏រត់បោលចេញមកដោយមិនបានមើលខាងមុខក៏បុកនឹងគល់ឈើមួយសន្លប់បាត់មាត់ឈឹងក្រពើសប្បាយចិត្តណាស់ហើយនិយាយថាកុំកុហកបោកគេដើម្បីតែប្រយោជន៍ខ្លួនឯងសំមុខហើយឥឡូវ